សួស្តីប្រិយមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននៃទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទបើអ្នកគិតយ៉ាងម៉េចជីវិតអ្នកគឺបែបនោះហើយព្រះកម្ពីសុភាសិតចំពុក23ខ7 តបតគេកើតនៅក្នុងចិត្តយ៉ាងណាគេក៏យ៉ាងនោះដែរព្រះគម្ពីរសិភាសិតចំពុក23ខ7ព្រៃមនស្ដាប់ចិត្តទីមេត្រីប្រហែលជា3000ឆ្នាំមុនមានអ្នកប្រាជ្ញម្នាក់ប្រហែលជាប្របាទសាឡាមូនធ្លាប់មានបន្ទូលយ៉ាងល្អថាតបតគេកើតក្នុងចិត្តយ៉ាងណាគេក៏យ៉ាងនោះដែរក្លេរនេះចង់មានន័យថាអ្នកคลายដោយអវ័យនៃអ្នកគិតទាំងអវិជ្ជាមានឬវិជ្ជាមាន គ umnit របស់លោកអ្នកបង្កើតចេញជាភ្នត់គ umnit ហើយភ្នត់គ umnit ព្រៀបឲ្យដូចឧបករណ៍ឆ្លាក់ឈើដែលឆ្លាក់អ្នកឲ្យខ្លាជ្រូកភៀបដោយជាអ្នកគិតការសិក្សាផ្នែកវិទ្យាសាស្ត្ររយៈពេល27ឆ្នាំបានកត់ត្រានៅអវ័យដោយអ្នកនិពន្ធកានគំពីសិភាសិតបានរកឃើញជាចំនួនឆ្នាំមកហើយលោកវិជ្ជបណ្ឌិត John Beaufort មកពីមជ្ឈមណ្ឌលវិទ្យាសាស្ត្រនៃ Scotland Laiduk និងជាអ្នកនិពន្ធនៃការសិក្សាមានប្រសាសថាមនុស្សដែលធ្លាក់ទឹកចិត្ត คว้าในการจម្រึญจิตจิตตุเตมีอารมณ์อสังคัมให้เกมีนปัญหาสุขภาพจรัญเจียงมนุษย์ได้มีคุณิตวิจีเมนนึงสุติเถนิยมลื้ปินี้ទៅទៀតลูกមានประสาถามนุษย์ได้กึดอวิจีเมนពីខ្លួនឯងនិងนักดุเตยมีอัตราកើดជំងឺเบ้ดง70%និង60%มีโอกาสស្លាប់មុនอายุខ្ពស់ជាងមនុស្សដែលកึดវិជ្ជមាន លោកនឹងយល់ស្របជាមួយព្រះបន្ទូលនៅក្នុងព្រះកម្ពីសភាសិទ្ធចំពុក23ខ7នៅក្នុងព្រះកម្ពីដែលចែងថាត្បិតគេគិតនៅក្នុងចិត្តយ៉ាងណាគេក៏យ៉ាងនោះដែរចុះវាមានអ្វីថ្មីទៅព្រះបាទសាឡូមូនបានជ្រាបអំពីរឿងនេះតាំងពី3000ឆ្នាំមុនប៉ុន្តែឥឡូវយើងទៅតើបានចងក្រងអំពីវាលោកវិជ្ជាបណ្ឌិត John Beefood ជឿថាវាមិនល្អឡើយដែលព្រួយបារម្ភហើយបើអ្នកមានអារម្មណ៍ ធ្លាក់ទឹកចិត្តលឺពីពីសព្ដាអ្នកត្រូវតែរកជំនួយពីគ្រូពេទ្យឬក៏នៅណាម៉ម្នាក់ការសិក្សាបានបង្រៀនអ្វីមួយផ្សេងទៀតដែលសំខាន់ជាអ្វីមួយដែលយើងបានទទួលសម្បត្តិរពន្ធច្បាប់ជាច្រើនឆ្នាំមកនេះនៅពេលដែលអ្នកមានទំនាក់ទំនងជាមួយព្រះជាម្ចាស់ដោយជៀសការពពាន់ក្នុងកិច្ចការសាសនាជាអ្វីដែលការសិក្សាបានហៅនោះវានឹងធ្វើឲ្យអ្នកមានចិត្តគំនិតនិងអារម្មណ៍កាន់តែវិជ្ជមានហើយចិត្តគំនិតរបស់អ្នក នឹងកំណត់ពីកម្រិតនៃការឆ្លើយតបចំពោះបញ្ហារបស់អ្នកតើតើលោកអ្នកឈរខ្ពស់ជាងបញ្ហាឬក៏លោកអ្នកលិចចុះទៅក្រោមបញ្ហាព្រៃមិនស្ដាប់ចិត្តទីស្រឡាញ់ការសិក្សាបង្ហាញថានៅពេលដែលមនុស្សຮູ້នៅជាមួយអារម្មណ៍របស់ខ្លួននោះគំនិតអវិជ្ជាមានរបស់គេនឹងនាំគេទៅរកការជក់បារីការផឹកស្រាការបរិភោគជ្រុល នឹងសកម្មភាពគ្រោះធណៈផ្សេងទៀតដែលនាំឲ្យអារម្មណ៍របស់គេកាន់តែអក្រក់ប៉ុណ្ណោះតើការមានតំណែងទំនងជាមួយព្រះជាម្ចាស់ព ਿਆ ពួនអវ័យជាមួយផ្នែកគម្រិតរបស់អ្នកបាទវាព ਿਆ ពួនច្រើនណាស់ប្រហែលអវ័យគ្រប់យ៉ាងអស់លោកអ្នកដែលអានព្រះគម្ពីរនឹងទទួលស្គាល់ថាពេលខ្លះមនុស្សដែលមានចំណឿខ្លាំងក្នុងព្រះម្ចាស់បែរជាជាប់នៅក្នុងស្ថានភាពអវិជ្ជមានលោកយូសែបបានជាប់គុក ដោយសារតែគាត់ជំទាស់មិនព្រមរួមភេទជាមួយភរិយារបស់ចវាយគាត់ដានី엘បានបដិសេធមិនព្រមក្រាបថ្វាយបង្គំរូបសំណាកស្ដេចហើយចង់បញ្ចប់គាត់ត្រូវបានគេបោះចូលទៅក្នុងរូងតោដើម្បីคลายជាចំណីតោប៉ុន្តែតោនោះមិនក្លៀនឡើយលោកយូណាសបាននឿយហត់ក្នុងការคลายជាអ្នកណោមពីរបស់ព្រះជាម្ចាស់ហើយចង់បញ្ចប់ត្រូវបានคลายជានុយរបស់ត្រីដ៏ធំវិញ បើលោកអ្នកអានព្រះកម្ពីសញ្ញាថ្មីលោកអ្នកនឹងឃើញរឿងដូចគ្នាលោកស្តេផានត្រូវបានគេសម្លាប់ដោយសារតែស្ក្តិជំនឿរបស់គាត់លោកប៉ូលត្រូវបានជាប់គុកជាច្រើនដងបរិយ័តនឹងស្ត្រីជាច្រើនអ្នកត្រូវបានសង្គមរបស់ពួកគេប៉ដិស៉ែតនិងជាស្ដីដោយសារតែពួកគេជឿលើព្រះជាម្ចាស់សូមចាំថានៅពេលដែលកូនព្រះស្ថិតនៅក្នុងស្ថានភាពអក្រក់ពួកគេមិនបានបោះបង់ចោលនឹងអស់សង្ឃឹមឡើយពួកគេដឹងថា ព្រះជាម្ចាស់នឹងមានជ័យជំនះមិនមែនសត្រូវឬស្ថានភាពអក្រក់របស់គេនោះឡើយព្រៃម្នាក់ស្ដាប់ជាទីមេត្រីគឺជាទំនុកចិត្តទៅជាជាចេះនេះហើយដែលនាំឲ្យមានការផ្លាស់ប្ដូរកើតឡើងមិនថាស្ថានភាពមើលទៅអក្រក់ប៉ុណ្ណាឬវាដូចជាគ្មានសង្ឃឹមបែបណាពួកគេបានដឹងថាព្រះជាម្ចាស់កំពុងតែគ្រប់គ្រងលើកលកទេសៈឲ្យការដឹងបែបនេះបានធ្វើឲ្យពួកគេបន្តមានចិត្តគំនិតវិជ្ជមាននិងសុទិដ្ឋិនិយម ព្រឹម្មិតជាទីស្រឡាញ់ចាប់ពីលេខ1ដល់លេខ10តើលោកអ្នកស្ថិតនៅលេខទីប៉ុន្មានបើលេខ10បញ្ជាក់ថាវិជ្ជមាននិងសុទិដ្ឋិនិយមហើយលេខ0មានន័យថាអវិជ្ជមានតើលោកអ្នកចាត់ថ្នាក់ខ្លួនឯងយ៉ាងដូចម្តេចបើគ្មានទំនាក់ទំនងជាមួយព្រះជាម្ចាស់នោះវានឹងមានសង្គមតិចតួចនៅក្នុងស្ថានភាពខ្លាប៉ុន្តែបើលោកអ្នកជឿទាំងស្រុងថាព្រះជាម្ចាស់ជាព្រះដែលសោយរាជ ហើយលោកអ្នកជឿថាទ្រងជ្រាបដឹងចំពោះគ្របហេតុការដែលកើតឡើងចំពោះលោកអ្នកនោះអ្នកអាចបន្តមានទំនុកចិត្តនិងមានភាពវិជ្ជមានជានិច្ចទោះបីជាស្ថានភាពរបស់អ្នកអាក្រក់ប៉ុណ្ណាក៏ដោយចុះបើលោកអ្នកមានចម្ងល់ចំពោះអ្វីដែលខ្ញុំកំពុងតែនិយាយខ្ញុំសូមស្នើឲ្យលោកអ្នកអានសម្បុត្ររបស់សវៈពូលដែលផ្ញើទៅកាន់អ្នកក្រុងហ្វីលីបដែលត្រូវបានសរសេរចេញពីគុកឲ្យលោកអ្នកនឹងឃើញពីរបៀបដែលតំណាក់ទំនង របស់អ្នកជាមួយព្រះចម្បាច់កំណត់ពីជិតគម្រិតរបស់អ្នកហើយជិតគម្រិតរបស់អ្នកកំណត់ពីអនាគតរបស់អ្នកដែរវានៅតែជាការពិតដដ ael មកដល់សប្តាហ៍ថ្ងៃនេះសូមអគុណសូមព្រះចម្បាច់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះកម្ពីហ្វីលីបជំពូក4ពីខទី1ដល់ខទី23 អ mb ាញ់ម្នីប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org